ថ្ងៃនេះខ្ញុំសូមណែនាំកាហ្វេសម្រាប់រៀងបែបសុខភាពនោះគឺ Xtra Coffee វាមានអត្ថប្រយោជន៍ជាច្រើនសម្រាប់សុខភាពលោកអ្នកដូចជាជួយសម្អាតកាកសំណល់អាក្រក់ចេញពីក្រពះនិងពោះវៀនជួយកម្ចាត់ជាតិខ្លាញ់អាក្រក់ចេញពីរាងកាយជួយបំពន់សុខភាពជួយសម្រួលដល់សរសៃឈាមបំបាត់នូវភាព stress បំពន់ស្មារតីនៃការចងចាំការពារជំងឺបេះដូងពង្រឹងប្រព័ន្ធភាពស៊ាំហើយឯកទេសសំខាន់បំផុតនោះគឺសម្រាប់ខ្លាញ់ក្បាលពោះដើមដៃនិងបឿកមិនតែប៉ុណ្ណោះ Xtra Coffee មានការទទួលស្គាល់ពីក្រសួងសុខាភិបាលខ្មែរនិងថៃជាពិសេសមាន GMP និង ISO ទៀតផងប្រម៉ូសិនពិសេសដើម្បីអបអរសាទរក្នុងឱកាសបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិខ្មែរខាងមុខនេះក្រុមហ៊ុន Xtra Coffee មានការប្រម៉ូសិនចំនួន 2,000 ប្រអប់ជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលធ្វើការជាវ2ប្រអប់នឹងមានការថែមជូន1ប្រអប់ភ្លាមប្រញាប់ឡើងចំនួនមានកំណត់ចង់បានរាងស្អាតសុខភាពល្អ Complex Xtra Coffee ព័ត៌មានលម្អិតសូមទំនាក់ទំនងតាមលេខទូរស័ព្ទឬ Facebook Page សូមអរគុណសូមជម្រាបលា